សូមគោរពជំរាបសួរទៅកាន់ប្រូទាំងអស់គ្នាយើងវើត្រឡប់មកកាន់វីដេអូថ្មីនៅក្នុង Channel Like KH ម្ដងទៀតហើយអូខេគឺវគ្គនេះខ្ញុំសូមបង្ហាញជូនអំពីហ្គេមមួយដែលមានឈ្មោះថាស្អីទេអ្នកទាំងអស់គ្នាខ្ញុំផ្លេចអធិស្ឋានផងប៉ុន្តែវាមានតម្រងស្តៀងមិនដូចតែស្តៀងនៅក្នុង GTA V អូខេគឺមិនមែន GTA V ទេមិនមែន GTA V ទេក៏ប៉ុន្តែវាអាចនិយាយបានថាវាធ្វើតម្រងមកវាធ្វើប្រឡំដែរហ្នឹងប៉ុន្តែមិនមែនថាខ្ញុំគិតថាវាស្រៀងឬក៏មិនមែនទេដោយសារតែជាប្រភេទហ្គេមមួយហ្នឹងគឺមិនមែនលក្ខណៈដូចចោលលេខឡានដែរប៉ុន្តែអ្នកទាំងអស់គ្នាអាចចូលទៅមើលបានហ្នឹងហើយហើយអ្នកទាំងអស់គ្នាមួយចំនួនខ្លះក៏គាត់បានដឹងដែរហើយមួយចំនួនខ្លះទៀតក៏គាត់អត់សូវបានដឹងចឹងហ្នឹងហើយប៉ុន្តែវគ្គនេះខ្ញុំសូមបង្ហាញឲ្យអ្នកទាំងអស់គ្នាអាចធ្វើការធ្វើតេស្តបានហ្នឹងហើយហើយអ្វីដែលខ្ញុំចាប់អារម្មណ៍ខ្លាំងនោះគឺដំណើររបស់វាអ្នកទាំងអស់គ្នានេះគឺជាតួមៃក្រូហ្នឹងហើយយើងអាចមើលមុខគាត់បានអត់អូខេឥឡូវយើងអាចហៅឡានហៅអីបានហ្នឹងហើយហើយនេះគឺជា Hero Pro ម្នាក់មួយដែលនៅជិតយើងដែរហ្នឹងហើយអូខេឥឡូវយើងសាកហៅគ្នាច្រើនបន្តិចសិនឥឡូវយើងឈោអីយ៉ាងមិនចេះយើងមកខាននេះតិចអ្នកនរគ្នាយើងមកខាននេះតិចមកចង់និយាយថាតំណើវាគឺល្អមែនទែននិយាយថាវាដូចជា AV ហ្មងតំណើវាខ្ញុំមិនថាដូចពេកទេគាត់ថាតំណើតំណងវាតំណងមែនទែនឥឡូវយើងអាចទាញទូរស័ព្ទមកឥឡូវយើងអាច call អូខេបើសិនជាចូលចិត្តនៅវីដេអូនេះ complete ជួយចុច like អ្នកមួយហ្នឹងហើយហើយយើងឥឡូវយើង call 199ឥឡូវយើងទៅរកហៅមនុស្សសិនមកហៅមនុស្សច្រើនទៅសិនហ្នឹងហើយ19904ដងអូខេឥឡូវយើង call ទៅហ្នឹងមនុស្សប្រហែលជាមក3 4នាក់ដែរច្រើនដែរហ្នឹងហើយឥឡូវគាត់បំបែកគ្នាហើយបាទហ្នឹងហើយអូខេឥឡូវយើងកាន់ទូរស័ព្ទទៅយើងហៅដែរម៉ូតូជីបាទយើងហៅម៉ូតូជី1999បន្ទាប់មកទៀតដូចជា1111នេះដល់នេះហ្នឹងអញ្ចឹងឯតាមើលអូខេមកហើយបាទហ្នឹងអូខេឥឡូវយើងសាក់ជីម៉ូតូយើងមួយមើលតាំងពីដំណើរនិយាយទៅការជីនិយាយទៅ smooth គ្រាន់បើអ្នកនរអស់នេះខ្ញុំបើក្រាហ្វិកល្បាក់បណ្ណាខ្ញុំអត់ទៅចាំដែរហ្នឹងហើយអូខេមកអាចទទួលយកបានយើងអាចលេងបានអញ្ចឹងហ្នឹងហើយនេះគឺជាទូ Michael អ្នកនរអស់នេះគេគឺមើលមុខឲ្យហើយបាទខប់សេរីតែម្ដងបាទអឺអឺអឺបោះយកសួរបួរទេបាទអញ្ចឹងទំហំ game មួយនេះដូចជាមិនធំទេអ្នកនរអស់នេះត្រឹមតែ72 MB ទេលក្ខណៈ beta ហើយខ្ញុំមិនដឹងថាជាប្រភេទ game ហីផ្លិចមើលមួយវិញ download បានមើលអឺចុះអីសាំអ៊ីមកចេះបោះយកអ៊ីដល់កមកអ្នកនរអស់នេះអូខេឥឡូវយើងហៅឡានម្ដងបាទយើងឥឡូវយើង call យើងហៅឡានរោនៅចិត្តនឹងទីបាទ1499ប្រមាណជានេះ22ហ្នឹងអូខេឥឡូវជើងហៅឡានអីយ៉ាខប់សេរីតែម្ដងបាទឡាននេះមិនមែនលេងសើចទេបាទឡានទំនើបបាទមែនលេងកាក់មែនឡានកាមេរ៉ាឡានអីទេបាទហ្នឹងហើយអូខេអ្នកនរអស់នេះខ្ញុំអរគុណខ្លាំងមែនទែនខ្ញុំផ្លេចប្រាប់អឺខ្ញុំផ្លេចហ្នឹងហើយគឺអរគុណខ្លាំងមែនទែនសម្រាប់ 20k subscriber គឺ 20,000 subscribe គឺខ្ញុំអរគុណខ្លាំងមែនទែនអ្នកនរអស់នេះគឺច្រើនមែនទែនសម្រាប់ខ្ញុំអ្នកនរអស់នេះច្រើនមែនទែនហ្មងហើយសម្រាប់ដែលអ្នកធ្វើ YouTube ដំបូងក៏គិតថាច្រើនដែរសម្រាប់ 20k subscribe ហ្នឹងគឺ 20,000 subscribe គឺ 20,000 អ្នកគឺច្រើនណាស់អ្នកនរអស់នេះខ្ញុំសប្បាយចិត្តហ្នឹងហើយសប្បាយចិត្តខ្លាំងមែនទែនហ្មងអ្នកនរអស់នេះគឺសប្បាយចិត្តខ្លាំងហ្នឹងហើយអូខេឥឡូវយើងហៅដែរម៉ូតូមកគ្រឿងទេបាទហ្នឹងហើយអីហៅមនុស្សវិញហៅមនុស្សច្រើនតិចអូខេមកហើយបាទមកហើយជួយថាតំណើរបស់វាល្អមែនទែនយើងអាចកាន់កាភ្លើងបាញ់គេបានហ្នឹងហើយអូខេប្រូណាខ្លាំងអូខេឥឡូវយើងភ្ជុំគេមួយមកបាទអស់ប៉ុន្មានលុយបាទយើងអាចបាញ់គេបានបាទហ្នឹងហើយចុះអឺខប់សេរីតែម្ដងបាទចុះមិនមានលេងសើចទេឥឡូវយើងយល់ថាជួងបាញ់គេលបួសខ្លាំងមែនទែនស្រែកនេះប្រូអូខេឥឡូវយើងប្រើដៃនេះបាទហ្នឹង
យើងយើងឡើងលើឡានបានអត់ចំឡានឯងមិនវាអត់ចង់បើកឡានទេគោមិននេះវាវាវាមិនតាហើយនៅឡានដូចមានបណ្ដាគេបើកក្នុងឡានអឺប្រូខ្ញុំជិះឡានចឹងមកប្រញាប់វាយវាយខ្ញុំនេះបោះយកអូខេឥឡូវយើងធ្វើបាក់គាត់តិចទៅបាទយើងជន់កំទេចចោលទាំងអស់ទៅមិនទុកទេអូខេឈប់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 និយាយទៅគឺថាផ្លូវនិយាយថាវាវាពិបាកចិត្តមែនតើផ្លូវអឺលបើកមួកខ្ទេចហ្មងខ្ញុំខ្ញុំខ្ញុំសាក់ទៅមុខមើលដល់ណាអឺចំអូខេអឺងក់ងក់ខ្ញុំឡងងក់លើអឺអឺទៅបាត់ហើយចប់និយាយបាត់ហើយអ្នកនរនេះទៅបាត់ឆ្លាក់នុងចប់អានេះមែនអ្នកនរនេះគឺក្រោមនៅតែក្រោមនៅរក់ដល់ណាទេបាទអូខេឥឡូវយើងលេងសាថ្មីអឺសាហ្មងបាទតោះយ៉ាប់មែនតើអ្នកនរនេះចឹងអធិស្ឋានបាទហ្នឹងមែន GTA 5ទេបាទបើហើយបើថាំណែបើសិនជាលឺលួសសូមអធិស្ឋានផងទុកជាមុនផងហ្នឹងហើយអូខេឥឡូវយើងមើលកន្លែងណាគូសំបាទនិយាយថានេះខ្ញុំអត់ដឹងថានេះវាមិនវាឆ្ងល់វាមានវាមានរលកស្អីវានេះអូខេឥឡូវយើងទៅចិត្តអីគុំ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 អត់កើតទេខ្ញុំធ្លាប់ទៅណាកន្លែងណាកើតទេតែទៅទៅពិបាកចិត្តឡើយអូខេឥឡូវយើងផលិតមនុស្សយើងយើងខលហៅអ្នកជួលេងហ្នឹងហ្នឹងហើយអូខេយើងហៅទៀតមើលហ្នឹងចាច្រើនមែនប្រូហ្នឹងប៉ណ្ណឹងអូខេមកហើយបាទងល់មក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 ច្រើនមែនទេហ្នឹងហើយហើយអ្នកនរនេះបើសិនជាអ្នកមកថ្មីមិនទាន់បានចុចប៊ូតុង Subscribe ទៅ Complete ចុចឲ្យដាក់រូបកណ្ដឹងផងហ្នឹងហើយហើយមួយវិញទៀតអ្នកនរនេះបើសិនជាចង់តាមដាននៅវីដេអូលក្ខណៈថាបង្រៀននៃការបង្រៀននៅរុកលុយជាមួយនឹងកម្មវិធីថ្នោតខ្មែរគឺរុកលុយបានពិតពិតអ្នកនរនេះត្រឹមតែ3-4ថ្ងៃខ្ញុំរកអាចរកបានរហូតដល់$25ដុល្លារមិនមែន15ទេ $25ដុល្លារហើយ2ថ្ងៃខ្ញុំរកបានដូចជា12ដុល្លារហ្នឹងហើយ2ថ្ងៃខ្ញុំរកបាន12ដុល្លារអ្នកនរអាចសាកល្បងបានមើល link នៅខាងក្រោម description គឺជាវីដេអូណែនាំទាំងអស់តែម្ដងបាទអូខេឥឡូវយើងចូលទៅកន្លែងយើងហៅយើងហៅដែលឡានទៀតបាទយើងហៅឡានទៀតណាពួយឡានយើងមិនធ្លាក់លំបាទខ្ញុំគាត់ស្អឺកាន់លបើកមុខតិចតែម្ដងបាទអូខេលុយមែនតើលុយខប់សេរីតែម្ដងបាទប្រូមិនអីប្រូជាស្រ័យប្រូជាស្រ័យបងខ្ញុំវាយប្រូឲ្យថែមកបាទមិនទុកប្រូឯងយ៉ាតតទៀតណាតទៀតណាស្អីហ៎ស្អីអូខេខ្ញុំហៅមកមិនលេងលើបាទឥឡូវយើងខលគេបាទយើងទេទៅដែរពួកម៉ាក់យើងទៀតទេទៅពួកម៉ាក់អីណាទេទៅខាងដែរអូខេឥឡូវយើងអែបខាងនេះមកអូខេឥឡូវយើងខលហៅមនុស្សទៀតបាទ04ដងហ្នឹងអូខេតោះមកហ៎មកច្រើនណាមកច្រើនណាច្រើនណាចុះមិនយកដាក់ដាក់ដួលអីឯងបោះយកអូមិនចេះប្រូប្រូចង់មិនដងអូខេអូខេឥឡូវចាចាចាអត់យល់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 ប្រូអត់យល់អឺជិះអឺចង់អត់យល់នេះតែតោះនេះញោមអត់យល់មែនតើជួយថាក្រាហ្វិកវាមកពីក្រាហ្វិកឬមកពីអីវាដូចសម្លាប់ភ្លាមភ្លាមហ្មងសាហាវហ្មងចុះបណ្ដាបណ្ដាទៀតឡើយអឺអមអត់អត់អត់ការងារអត់ការងារទៅនៅចិត្តនឹងអ្នកនរនេះឥឡូវមានអីដែរដួលស្លប់ទៀតអូខេឥឡូវយើងអត់ការងារដែរឥឡូវយើងខលហៅម៉ូតូបាទហៅម៉ូតូឲ្យយើងមកអូខេដើម្បីយើងបំពេញបេសកកម្មរបស់យើងអូខេតោះ Let's go អូខេតោះហៅនឹងឥឡូវយើងបានម៉ូតូមួយបាទម៉ូតូនេះខប់សេរីតែម្ដងបាទម៉ូតូធំបាទអ្នកនរនេះមិនលេងលេងអូខេតោះពាក់មួយសុខភាពបានអត់ប្រូអូខេបានមួកសុខភាពមួយពាក់ចឹងលោយមែនតើម្ដងបាទអូខេមានដឹងតើណាទេឥឡូវយើងដែរអឺចូលម៉ែបើកបើកមករបៀបតែម្ដងមកអត់មានខ្លាចញញើតអីទេ
អូខេឥឡូវយើងអង្វែងមកក្រោយបន្តិចមកបាទយើងទៅប្រឡោះនោះវិញចុះប្រូមនោះដេកអីនោះនោះចូលមកខប់មែនតេអ្នកទាំងអស់គ្នាលយមែនតេអឺបើយកកន្លែងជិតរយកន្លែងនេះហត់សូវស្រួលមកណែបុកនេះមួយមើលអូខេអូខេឥឡូវយើងឆ្លងស្ពាននេះរួចអត់យើងសាឡបងធ្វើបេសកកម្មរបស់យើងមួយលើឆ្លងស្ពានលើនឹងមួយអូខេបានទេបាទអូខេឥឡូវយើងធ្វើសាក់តិចមកកុំឲ្យធ្លាក់ដីបាទធ្លាក់ដីអីមិនមែនដីទេអ្នកនរនេះដូចមានទឹកឯងនឹងស្អីវាវិញអត់សូវយល់ទេអ្នកនរនេះបើសិនជាបានដឹងកុំភ្លេចជួយខមមិននៅខាងក្រោមវីដេអូនឹងផងអូខេយើងទៅមុខទៀតមួយមកទៅមុខទៀតអានេះបើសិនជាយើងអាចឈប់ជាងអាចអាចនឹងធ្លាក់បានតាមមើលអឺអឺតោឡយតោឡយតោឡយឈប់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 អូយអីក៏សាហាវម្លេះអឺអូអានឹងដូចគប់ចឹងអ្នកនរនេះអូខេយើងមើលលើតិចមើលលើអានឹងអីទេមានផ្លោដាច់ហើយអូខេមកចិត្តទីបំចិត្តតិចៗអូខេឈប់ឈប់ឈប់អឺអាបើយូឈប់ឈប់ឈប់អត់សូវសួរសូវសួរអត់សូវសួរកន្លែងនេះសូវសួរអានឹងអីណៃឥឡូវគេឥឡូវយើងសាក់ទៀតសាក់ទៀតទៅទៀតអូខេអត់អីទៅទៀតចូលមកបេសកកម្មរបស់យើងមិនធម្មតាទេបាទអានឹងឡើងទៅដល់ណោះហើយបាទមើលសិនពួកខ្ញុំដែរមកដល់កន្លែងនេះផងអូខេអត់ជិះជិះសួរមកជិះតែយើងចុះលើម៉ូតូសិនបាទយើងដើរទៅលើសិនដើរទៅមុខទៅសិនបាទអមៃវិញហ្នឹងចុះអីចាំបែកផ្លោលីងប្រូអត់ការប្រូអត់ការទៅវិញទៅវិញទៅវិញអូខេជិះជិះម៉ូតូទៅវិញចាំមិនឯងកូនអ៊ីនធឺណិតមកពីម៉ូតូយើងយកងាប់តែឡើយអូខេឥឡូវយើងធ្វើមិនអាចចែកម៉ូតូទៅក្រោយវិញយកងាប់ញ៉ឡើយតាមើលចុះមកក្រោយលឿនមែនអឺចុះងាប់ឡើយអឺមិនឯងខ្ញុំអត់សូវចេះបើកម៉ូតូផងបើករត់ចែកអញ្ចឹងខ្ញុំបោះហោះឡើយបោះហោះធ្លាក់ដូចឡើយសង្ស័យអ្នកទាំងអស់គ្នាខ្ញុំបោះហោះឡើយនេះបងខ្ញុំបបាក់ចេញមែនទេនឹងតឡាយកន្លែងប្រឡោះណាប្រឡោះនេះបើជ្រុលដល់នេះគឺ vivo បណ្ដោយគេឥឡូវយើងស្រេសរងម៉ូតូយើងស្រួលបួលតិចទៅបាទអូខេអាចអត់មើលអាចអត់មើលអឺតោបណ្ដោយជន់គ្រក់ដាក់អូនអើយនឹងមកហើយបាទមកហើយអូច្រើននេះតាលុយដែរតាប្រូប្រូលុយមកទិញម៉ូតូទិញឡានហ្នឹងម៉េចប្រូឬក៏ធ្វើអីប្រូប្រូណែប្រូប្រយ័ត្នកុំខ្លាំងបាទកុំខ្លាំងប្រូខ្លាំងទៅអីហ៎បាញ់ចោលហ្នឹងតើអត់មានខ្លាចទេប្រូចង់ប្រើកំភ្លើងខ្លីក៏បានតែយើងមិនសូវអឺម៉ាឥឡូវយើងឡើងម៉ូតូរបស់យើងទៅមកសែតមកម៉ូតូនេះមានអន់ទេបាទអូខេយើងមិនអាចពាក់មួកសុវត្ថិភាពអីទេព្រោះយើងខ្លាំងស្អាតទេបាទឥឡូវយើងបោះឡើងលើនេះមួយខ្ញុំនិយាយតែខ្ញុំចូលទៅកន្លែងណាត់ឆ្ងាយខ្ញុំមិនដែលបានរស់ជីវិតបានយូរទេអូខេកន្លែងនេះវាមិនសូវស្រួលមកទេបងនេះខ្ញុំមើលម៉ូតូសិនមើលលើថាជីទៅបានទាំងអស់នេះបងនេះដឹងមិនចង់មកខប់សេរីតែម្ដងមកមកលេងសើចទេបងនេះចូលមកលេងសើចទេនេះបងនេះបានឃើញហ៎លយមែនទេចូលមកខប់មែនទេមកតរងចង់ថាវាលយមែនទេមកកន្លែងគេនិយាយថាវាអត់អាប់ដេតច្រើនចឹងថាមើលថាវានឹងខ្វះខាតចូលមកអូ
ឈប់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 ងាប់តែឡៅមើលស្រួលបួប្រូចុះកន្លែងនេះចង់និយាយថាផ្លូវអាលាក់បងគេធ្វើអីចុះបងចាំគេធ្វើអីចឹងនិយាយច្បាស់ចឹងអ្នកនេះចំគឺផ្លូវអឺកន្លែងគឺនឿអត់មានខ្លាយទេបាទចុះលឹមតោអឺចំអឺតាក់អេអឺចុកណាស់ចុកណាស់ប្រូអូខេឥឡូវគឺថាលទ្ធផលគឺថាចុកមកស្រួលបាទអាយ៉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 ាឥឡូវយើងដើរមិនខ្លាចទេអត់ខ្លាចទេបាទដោះមួកដើរតែហ្មងបាទមើលប្រូណាគេខ្លាំងមកចូលមកបាទព្រោះឲ្យខ្លាំងមែនបើព្រោះឲ្យខ្លាំងមកខ្លាំងមែនណាអូខេអឺក្បាលចំជ័យហ្នឹងបាទអូខេចង់ឲ្យចុកមកប្រូចុកមកឥឡូវយើងសុំជីឡានបាទសុំជីឡានបាទឥឡូវយើងយើងធ្វើការរកកន្លែងបើកឡានតិចបើកឡានរបស់យើងចង់អឺព្រោះនោះវាមិនវាចង់គោមអីដែរហ្នឹងអូខេបើកឡានតែម្ដងបាទកន្លែងមើលអស់ម៉ានលុយអឺចូលមកលេខូខោដែរហ្នឹងមិនអននេះម៉ានមកក្នុងហ្គេមមឹងៗលេងសើចអឺតិចអស់ហើយលមតូកតិចមករាប់ពាន់របស់នេះកាត់មកវិញគេចេញកាន់ចងាងងាងវិញអីយ៉ាអីយ៉ាចង់វាយខ្ញុំមែនចង់វាយខ្ញុំមែនម៉ាត់ណាអីមើលកាន់កាន់ម៉ូតូឡើងខ្ទេចអស់លេងអានេះកាន់លក្ខណៈបំផ្លាញខ្ញុំមិនលេងសើចទេបាទចប់និយាយមកអូខេឡើយយើងនឹងទៅណាហើយបាទមើលតើយើងអាចកំតិចវាចោលបានអត់យើងបាញ់វាកំតិចចោលបានអត់សាក់មកចុះហូមមកមកសែតហ្នឹងបាញ់មិនអន់អន់ហ្នឹងមើលក្របបទូសហើយនឹងដាវបាញ់គឺសាហាវមែនទេប៉ុន្តែចង់និយាយថាវាអត់ទូសបាទឬក៏មកវាអត់ដល់10ម៉ោងវាអាចអត់តាមមើលចង់បាញ់មឹងមឹងអត់ទូសទៀតប្រូអូខេមើលតើវាមកទូសគាត់បានដល់គ្នាឥឡូវយើងធ្វើការហាឡានមួយទៀតដើម្បីបុកកំតិចវាចោលតែម្ដងបាទតោះយើងខលទៅទៀតទៅម៉ាលេខឡានផ្លេចអូខេតោះអាយ៉ាឡានទំនើបបាទអីខ្លាំងស្អីប្រូអូខេឡានឡានកន្លែងនេះឡានបានយើងទៅខាងឆ្វេងធ្វើខាងឆ្វេងបានបើកបានពួកអីទៅកង់កង់កន្លែងគេឲ្យបើកនៅខាងឆ្វេងអូខេតោះឡានខុសក៏អត់បានទៀតអូខេយើងជើងមកមុខតិចមកអែមកឆ្វេងតិចវិញមកខ្ញុំសាក់សាក់មកសាក់បុកអាកន្លែងអាកន្លែងផ្លូវអាកន្លែងឡានទីនេះអឺប៉ើងតិចអត់ប្រូហ្នឹងកំពូលអ្នកអំផ្លាញបាទមិនលេងសើចទេឡានទិញអស់រាប់ម៉ឺនដុល្លារយើងធ្វើមិនចឹងអស់អឺតិចអស់ហើយទុកមុខអស់ទេមុខកំតិចចោលហ្នឹងលេងមករបៀបដែរហ្នឹងអូខេបុកមនុស្សមួយលេងអឺតិចអឺប៉ើងបងប្អូនមើលអឺចុះចុះម្លេះលោតចុះអឺអឺតោតោតោទាំងអស់ងាប់រហូតខ្ញុំលើកណាក៏ធ្លាក់ដែរបាទអូខេវីដេអូនេះមានតែប៉ុណ្្នឹងអរគុណសម្រាប់អ្នកទាំងអស់គ្នាដែលបានតាមដានរហូតដល់ចប់ហ្នឹងហើយមានតែប៉ុណ្្នឹងខ្ញុំអរគុណខ្លាំងមែនទែនសម្រាប់ 20k subscriber គឺអរគុណខ្លាំងមែនទែនហ្នឹងហើយជួបគ្នានៅវីដេអូក្រោយៗទៀតបើសិនជាមានបន្តិចបងផ្សេងៗនៅតាក់ទងជាមួយនឹងហ្គេមហ្នឹង complete comment នៅខាងក្រោមវីដេអូហ្នឹងផងអូខេសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ